វិញណាណូមេទៅមកណាអនុញ្ញាតគ្រប់ប្រតិបត្តិជំរាបសួរមេបាទជំរាបសួរមេថាម៉េចមេជួបជុំក្រុមការងារនៅណាមេក្រៅគេអូយមេហៅខ្ញុំផងមេប៉ាខ្ញុំនៅក្បែរហ្នឹងតើមេនៅហ្នឹងណប់អើយបាទមេបាទមេបាទលក្ខណៈត្រង់ទីធំមេណោះអូខានមិនបានមែនមេខានមិនបានមែនត្រូវទៅមែនហ៎បាទគ្រប់បញ្ជាមេគ្រប់បញ្ជាមេកូនចៃមិនធ្វើឲ្យមេខំអំណងទេអាផានៅហ្នឹងឯងប៉ាខ្ញុំក៏ទៅដែរបាទប៉ាបាទទៅដែរជិញប៉ាទៅដែរបាទមេមេបាទទៅដែរមេបាទបាទអរគុណច្រើនមេក៏អរគុណមេបាទជម្រាបលាគ្រប់ប្រតិបត្តិមេបាទជម្រាបលាមេបាទអញអូនឥឡូវអសន្នធំហើយមេនៅក្នុងក្រៅខេយកញ៉ាំនេះគេមានការជួបជុំក្រុមការងារទាំងអស់តែម្ដងអូអត់បាននេះខាងកៅនេះអមុំហើយមេអញ្ជើញទាំងបងហើយអញ្ជើញទាំងប៉ាចូលរួមជាកិត្តិយសភ្ញៀវនិងអា VIP មកមេកៅកៅទេមេគ្រប់ថ្មើនឹងឪពុកឯងពុកឯងស្អីគេដែរស្អីគេដែរពុកភ្ញៀវកិត្តិយសដល់ធំអូនឯងនិយាយចឹងអត់ដែរអត់បានស្ដាប់សម្ដីមេទេមេគ្រប់អញ្ជើញប៉ាហើយនិងបងចូលរួមជាកិត្តិយសជាអធិបតីទទួលពួកនៅកម្មវិធីក្រៅខេនឹងក្រុមការងារទាំងអស់យល់ទៅយកពុកទៅចំកល់លើតុកហ្មងហ្នឹងថឹងធំម៉េចថឹងធំរឿងក្រៅខេទៅល្ងាចហ្នឹងណាវាក្រៅម៉ោងការងារឯងអញ្ចឹងបាច់ទៅក៏បានដែរអីមេខឹងណាកូនអូនឯងរងកន្លែងឯងរស់រស់មានបានដោយសារក្រុមហ៊ុនដោយសារការងារដោយសារមេហើយអូនឯងអត់ទៅចូលរួមជ្រៀងមួយទៀតអូមេអន់ចិត្តចប់មេក៏អន់ចិត្តដកើទេដោយសារនេះការងារក្រៅម៉ោងអូអាណប់អញ្ញេមួយអាមុំមិនអាអាឡើយអញ្ចេះអត់ចេះស្ដាប់ខ្មែរហ្មងទេបើសិនបងឯងឲ្យពុកចង់ទៅខ្លាំងណាស់បវលខ្ញុំចង់ទៅទេតែការងារកូនបើចាំក្រៅអូខេពុកឯងឲ្យបាយនឹងជើញទៅចាស់ឲ្យសុបាយរីករាយចាស់តែបើចាំលៀងចានឲ្យបោកកៅអៅត្រូវនៅផ្ទះលៀងចានបោកកៅអៅទាំងពីរអ្នកឲ្យកូនបងអីវើសិតតែក្រៅខេទាំងអស់ហ្នឹងបវលទៅខ្ញុំឲ្យបវលចាំក្រៅអូខេជើញចាស់ណាលៀងចានណានេះលៀងចានអុយអឺលេងអូខេ8ផ្លោអត់ទៅលេងទេនេះលៀងចានមកដឹងហើមទូចណានិយាយទៅខ្មោចនំក៏នំមិនចូលអូនប្លោះទូចណាស់អូនអញទៅធ្វើចឹងធ្វើស្អីឲ្យបងទៅតំឡងទៅប្រថុយថាមិនត្រូវដែរមាត់ណាមាត់ហ្នឹងណាមាត់ណាមាត់ហ្នឹងវាគ្មានអីអត់មានជាពិបាកស្ឹងថាចាប់ដាក់វាមិនចូលទៀតណាបាក់គាត់ហើយអានោះទៅដល់ឡើយគ្រប់មេបានចូលរួមទាំងឪទាំងកូនមេក៏ប្រាប់មុនទៀតណាមិនទៅហើយងាក់ខាងងាក់ខាងតាំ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 ងអាឡូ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 គេកើជ្រូងក្រៅខេក្រៅខេពីអត់អីចូលអាអូយអាយបវលតិចពេលអាណាបវលតិចបវលអង្វយវណាតែអង្វលធ្វើតិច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 ឥឡូវចូលងាប់អាឥឡូវអាលៀងចាំវាបោកចំជាមួយបោកខោអាវនេះព្រួញអូយមកដាក់ដាក់ឆក់នេះឯងតែខ្ញុំអត់មានបានដាក់អីទេដូចធម្មតាធម្មតាអ្នកបបើខ្លួនឯងខោទៅប្រាប់មេឲ្យហើយទៅទូចមួយហ៎រមេបាទទាំងពីរហ្មងបាទទាំងពីរអត់ទេអត់បានទៅហងមេនេះចានហើយនឹងក្អៅនឹងចាំហ្នឹងបាទអរគុណណាមេពុក
លាងចានឲ្យស្អាតបោកខោអាវខ្ញុំឲ្យស្អាតផងដៃណាជើងនេះអាសួយសួយអស់ងើកម្លងម្លងនេះអាដូចខ្វះស្អីចូល